ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបបណ្ដុះសណ្តែកបណ្ដុះដោយខ្លួនឯងណាចាអញ្ចឹងនេះខ្ញុំមានសណ្តែកខៀវចាសណ្តែកខៀវហ្នឹងចំនួនមកកូនកាហ្នឹងឥឡូវនេះខ្ញុំយកវាទៅត្រាំទឹកចាយើងលាងវាចេញបែកច្រាស់ដីច្រាស់អីស្នោះណាអញ្ចឹងខ្ញុំត្រាំបិទក្របចុងពោះស្ដាយនេះបានមកយកហើយឥឡូវមើលចានេះគឺស្ដាយនេះគឺវារីកធំនេះវារីកអញ្ចឹងហើយអញ្ចឹងមិនយើងត្រាំវាឲ្យវាឆាប់ដុះហើយយើងលាងទឹកវាចំនួន2លីត្រទៀតទៅមានខ្លះដុះប្រឡូកមកនេះចានលាងស្អាតហើយឥឡូវយើងមើលពីរបៀបបណ្ដុះចានេះបងប្អូនឧបករណ៍យើងត្រូវបណ្ដុះចានេះខ្ញុំមានកញ្ច្រែងហើយនឹងចានកធុនណាហើយយើងត្រូវរកកញ្ច្រែងចានកធុនដែលមានចន្លោះបាតក្រោមវាកុំឲ្យវាដល់គ្នាឲ្យវាមានចន្លោះទឹកហូរហើយនេះក្របក្រោមពេលយើងដាក់ទៅកុំឲ្យវាផ្អៀងនឹងឲ្យវាស្រក់ទឹកតបមកខ្ញុំមានកណាត់ចាកណាត់នេះខ្ញុំមានស្បៃមានកណាត់កសែងបកគោតូចៗហើយអានេះផងដែរចានេះខ្ញុំយកវាទៅជ្រលក់ទឹកចានេះបងប្អូនសតបក្រោមនេះខ្ញុំដាក់ស្បៃពីព្រោះអីស្បៃវាអាចច្រោះទឹកបានល្អស្តបក្រោមយើងមិនបាច់ដាក់ក្រាស់ពេកទេព្រោះឲ្យវាស្រក់ទឹកវាបៀមច្រើននៅបាតក្រោមធ្វើឲ្យវាអាចធ្វើឲ្យសណ្តែកនេះវាលួយបានហើយនេះខ្ញុំនឹងរោយសណ្តែកទី2ក្របពីលើគ្នាអញ្ចឹងណាបងប្អូនណាខ្ញុំថែមกระดาษជូតមាត់យើងយកអាផ្ទាំងធំបើនេះស្វិតល្អហើយក្រាស់យកវាមកក្របពីលើមួយជាន់ទៀតព្រោះជាន់ទី2នេះយើងអាចធ្វើឲ្យវាក្រាស់ហើយវាជប់ទឹកបានផ្ដល់សំណើមឲ្យសណ្តែករបស់យើងវាឆាប់ដុះចឹងនេះខ្ញុំលបាញ់ទឹកវាចូលនេះវាតបចុងក្រោយហើយចាអស់ហើយនេះដាក់ក្តាមមិនពីលើមួយជាន់ទៅហើយបាញ់ទឹកឲ្យចូលទៅចំណាត់នេះគឺឲ្យវាក្រាស់ស្តបលើឲ្យក្រាស់ហើយធ្ងន់បន្តិចទៅធ្វើឲ្យសណ្តែកយើងនឹងវាថ្លោមល្អចាដាក់ពីលើទៅហើយយើងនឹងស្រោចទឹកវាព្រឹកល្ងាចហើយរាល់ពេលដែលយើងស្រោចគឺយើងស្រោចពីព្រឹកអញ្ចឹងទៅឲ្យវាស្រក់ទឹកមកខាងក្រោមនេះព្រោះតើយើងស្រោចទឹកវានឹងស្រក់ទឹកមកខាងក្រោមនេះណាពេលដែលយើងបើកស្រោចដល់ទៅយើងត្រូវចាក់ទឹកចាស់ហ្នឹងចេញសិនចាក់ទៅយើងស្រោចមុននឹងចេញសិនដើម្បីកុំឲ្យវាទឹកច្រើនពេកយកបានមើលវាធ្វើឲ្យទឹកវាឡើងត្រាំក្នុងសណ្តែកហ្នឹងវាលួយអស់ណាព្រោះតែត្រូវប្រយ័ត្នទៀតយើងទៅប្រើថង់ខ្មៅព្រោះអីសណ្តែកម្ដងវាត្រូវការភាពងឹតកន្លែងមិនដាក់ថង់ខ្មៅហើយវាអត់សូវដកល្អទេហើយសណ្តែកវាអត់ស
យើងយកថងខ្មៅមកយើងច្រកចាំធន់ទៅយើងចងមកទៅចិត្តណាយើងយកវាដាក់នៅកន្លែងដែលវាអត់មានពន្លឺចូលឲ្យវាល្ងិតណាបងប្អូនខ្ញុំដាក់នៅក្នុងកន្លែងល្ងិតហ្នឹងចឹងហើយយើងបិទទ្វារទៅចាំបងប្អូនឥឡូវយើងមកមើលស្បែករបស់យើងណានេះរយៈពេលគឺវាបានមកយកថ្ងៃទី1យើងដល់ទៅបានមកយកហើយក្របហើយយើងយកទឹកទឹកស្រោចលើវាស្រោចលើកណ្ដាលបងប្អូនដើម្បីជប់ទឹកនៅក្នុងកណ្ដាលហ្នឹងទៅវាធ្វើឲ្យស្រក់ទៅដល់ក្រោមហើយធ្វើឲ្យស្បែកយើងមានសំណើមហូរបងប្អូនមកវាទៅដំណើរថ្ងៃលើពូលខាងពេកធ្វើឲ្យស្បែកអាចល្វីងបានទៅស្រោចហ្នឹងទៅស្រោចចូលក្នុងហើយយកការទៀតបងប្អូននេះស្ដាយនេះខ្ញុំបដោះមកហ្នឹងគឺថ្ងៃទី3ហើយយើងបើកមើលទៅឥឡូវខ្ញុំយកវាមកលាងទឹកចេញដើម្បីយកអាសបកខៀវវានឹងចេញលាងឲ្យបានពី3ទឹកទៅបងប្អូនបងប្អូននេះសណ្ដែកបដិវរបស់ខ្ញុំលាងទឹកសម្អាតរួចរាល់ហើយនេះចាឃើញថាថ្លោះល្អមែនទែនណាបងប្អូនណាគឺយើងធ្វើអញ្ចឹងហើយយើងញ៉ាំខ្លួនឯងគឺយើងអត់ភ័យព្រួយគ្រឿងជាតិគីមីអីទេណាអញ្ចឹងនេះខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត